បាននិស្ស័យមនុស្សចង់លេងបៀញោមប្របុលទៅលេងអាប៉ោងក៏អត់ទៅដែរតែបាននិស្ស័យមនុស្សអ្នកលេងអាប៉ោងប្របុលលេងបៀក៏អត់លេងដែរនិស្ស័យមនុស្សដែលជាអ្នកធ្លាប់លេងជុលមាន់ញាតញោមចង់បជុលកបីក៏អត់លេងដែរគឺចង់ជុលមាន់តែនិស្ស័យមនុស្សអ្នកដែលធ្វើបាបទោះញាតញោមប្របុលធ្វើបុណ្យក៏មិនធ្វើដែរព្រោះអីព្រោះស្រឡាញ់អំពើបាបរីករាយនឹងអំពើបាបបាននិស័យមនុស្សអ្នកដែលធ្វើបុណ្យញាតញោមមិនបាច់ប្របុលទៅធ្វើបាបមិនទៅទេណាញាតញោមណាហ្នឹងហើយបើសិននិស័យញាតញោមអ្នកធ្វើបុណ្យណាញោមចង់ប្របុលញោមអ្នកដែលធ្វើបុណ្យនឹងទៅធ្វើបាបក៏ធ្វើអត់រួចដែរពេលញោមទៅបំរុងនឹងធ្វើបាបគឺយើងគិតចេញហើយថាអំពើបាបមិនធ្វើទេខ្ញុំស្រឡាញ់អំពើបុណ្យខ្ញុំខ្មាស់អំពើបាបខ្មាស់បុណ្យខ្មាស់បាបបីដោយកំមុំខ្មាស់កលោះកលោះខ្មាស់កំមុំដែរណាញាតញោមណាដែលធ្លាប់កំមុំកលោះខ្មាស់គ្នាដែលឃើញហ្នឹងណាតាំងស្លងកំមុំធ្លាប់កំលោះដែរហ្នឹងអើយើងអៀនកំលោះថាម៉េចអើយើងអៀនកលោះកលោះមិនចង់ជួបមុខកលោះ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 ជាប្រងាប់ហ្នឹងអៀនតែកលោះខ្មាស់កំមុំចឹងដែរមុននឹងញ៉ែគេបានមិនងាយដែរណាអើមុំដែរខ្មាស់គ្នាដែរណាញាតិញោមណាយ៉ាងណាអាត្មាអត់មានខ្មាស់ទេញាតិញោមទេសនាញាតិញោមអត់មានគិតកំមុំគិតក្លោះឲ្យតែញាតិញោមចង់ស្ដាប់ធម៌ណាញាតិញោមណាអញ្ចឹងខ្មាស់បាបដោយយើងខ្មាស់កំមុំក្លោះអត់ចង់ហ៊ានធ្វើអំពើអាក្រក់នៅមុខគូស្នេហ៍តែនឹងទេនឹងត្រូវចិត្តស្ទៀវវិញណាញាតិញោមណាតែអាត្មាឧទាហរណ៍ទេទៅទីហោថាបើសិនជាគូស្នេហ៍ថាខ្ញុំស្រឡាញ់បងឯងអីទៀតខ្ញុំស្រឡាញ់អូនឯងប៉ុន្តែហាមផ្ដាច់ណាខ្ញុំស្រឡាញ់អត់ឲ្យលេងបៀតែឃើញលេងបៀខ្ញុំឈប់ស្រឡាញ់ណាហើយយើងខ្មាស់គេឲ្យតែជួបមុខគេអត់ហ៊ានលេងបៀហើយហ្នឹងគេស្រឡាញ់គ្នាអញ្ចឹងអត់ទៀតយល់ហ្នឹងហើយដូចញាតិខ្ញុំមានស្វាមីភរិយាអញ្ចឹងកាលដែលយើងមិនទាន់ការសុខចិត្តធ្វើអ្វីអ្វីទាំងអស់ដើម្បីឲ្យបានជួបជុំគ្នាជាស្វាមីភរិយាតើពេលហើយណាទង្វើណាដែលយើងធ្លាប់ធ្វើអាក្រក់ដែលគេមិនពេញចិត្តណាឈប់ធ្វើទាំងអស់ញាតិញោមតែហ្នឹងយើងខ្មាស់អញ្ចឹងយើងខ្មាស់បាបអញ្ចឹងដែរកាលពីមុនយើងស្រឡាញ់ណាស់អំពើបាបញាតិញោមស្រឡាញ់អើយស្រឡាញ់ធ្វើទាំងយើងមិនដឹងថាពេលដែលយើងកំពុងធ្វើហ្នឹងបាបទៀតផងតែដល់ពេលញាតិញោមជ្រះថ្លាញាតិញោមរីករាយថាខ្ញុំចាស់ហើយខ្ញុំជាមនុស្សខ្ញុំឥឡូវនេះវ័យវឌ្ឍនាការច្រើនហើយខ្ញុំខ្មាស់គេណាស់បានខ្ញុំមកសំសិលខ្ញុំខ្មាស់គេណាស់បានខ្ញុំមកស្ដាប់ធម៌ខ្ញុំខ្មាស់គេណាស់បានខ្ញុំប្រឹងបំពេញនៅកុសលណាញាតិញោមណាខ្មាស់គេអត់ខ្មាស់គេនឹងហើយដោយសារយើងចាស់ឥឡូវបើមិនជឿសាក់ញោមសាក់ស្កូវព្រាតឧទាហរណ៍ទេញោមសាក់ស្កូវព្រាតញោមមុខជ្រួញញោមចាស់ហើយស្រាប់ញោមទៅទាញសំណាញ់ដើរបងត្រីហើយចាំមើលក្មេងៗគេថាឲ្យយើងអត់បើយើងគេមិនថាឲ្យយើងទេណាប៉ុន្តែយើងគិតខ្លួនឯងឯងឆ្នាស់នឹងហើយនៅធ្វើបាបទៀតណាឃើញទេអាហ្នឹងហើយដែលយើងគួរគិតណាញាតិញោមព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គសម្ដែងទៅមិនប្រារព្ធតែចំពោះបុគ្គលណាមួយទេបើសិនជាមនុស្សនោះអាក្រក់ក៏ព្រះអង្គសម្ដែងធរទៅអ្នកនោះយកបានអត់បានជារឿងរបស់អ្នកនោះតែញាតិញោមពុទ្ធបរិស័ទអ្នកទទួលយកនៅធរអាវិន័យរបស់ព្រះអង្គ
យើងទទួលយកដោយសតិបញ្ញាញាណរបស់យើងខ្លាំងថ្លែងគេហៅថាលក្ខណៈនៃការវិនិច្ឆ័យបោះធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធខ្លះថាធម៌ព្រះអង្គនាំឲ្យរស់ស៊ីមានខ្លះថាធម៌ព្រះអង្គកាន់ព្រះពុទ្ធសាសនាទៅរស់ស៊ីក្រទៅខ្លះថាមកពីមិនចេះស្លូតចេះកាយចេះមើងម៉ាត់ចេះខ្លាំងពូកែដោយសារបានធម៌ព្រះអង្គបារមីព្រះអង្គទៅខ្លះទៀតថាបានជាខ្ញុំចេះធម៌ច្រើនដោយសារខ្ញុំមានព្រីវលាំងឬក៏ខ្ញុំមានបារមីចូលសន្តិដ្ឋខ្ញុំបានខ្ញុំចេះចឹងទៅយល់ទៅយល់មែនទែនទៅរហូតដល់យើងយកតែត្រង់ណាដែលធម៌ព្រះអង្គប៉ះពិតប្រកាសអត់ទាន់មានអញ្ចឹងថ្ងៃនេះអាត្មាចង់បច្ឆាវិស័យជនីជាមួយអនុថែអំពីធម៌និងវិន័យលក្ខណៈនៃការវិនិច្ឆ័យធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធហើយញាតិញោមយល់តើធម៌ព្រះអង្គប្រព្រឹត្តទៅដើម្បីអីធម៌ព្រះអង្គសម្ដែងមកប្រព្រឹត្តទៅដើម្បីអីប្រព្រឹត្តទៅដើម្បីជាប្រយោជន៍អីណាញាតិញោមលក្ខណៈនៃការវិនិច្ឆ័យធម៌ឬក៏មិនមែនធម៌យើងហៅថាគរុធម៌គរុធម៌ហ្នឹងមាន8យ៉ាងញាតិញោមគរុធម៌ហ្នឹងណាគឺធម៌សម្រាប់វិនិច្ឆ័យនៅធម៌ណាដែលយើងយល់ថានោះជាប្រយោជន៍មែនឬក៏នោះមិនមែនជាប្រយោជន៍មែនយើងដឹងច្បាស់អញ្ចឹងទេអាត្មាដកស្រង់ភាសាខ្មែរមកញាតិញោមណាមិនអានបាលីឲ្យញាតិញោមស្ដាប់ទេអានភាសាខ្មែរឲ្យញាតិញោមស្ដាប់គរុធរនឹងមាន8យ៉ាងញាតិញោមគឺទី1ធរណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីទុកធរទាំងឡាយនោះមិនមែនជាធរមិនមែនជាវិន័យរបស់តថាគតទេនឹងចំណុចទី1ណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីទុកទី2ធរណាដែលប្រព្រឹត្តទៅដើម្បីតម្រេចធរទាំងឡាយនោះមិនមែនជាធរវិន័យរបស់តថាគតទេទី3ធរទាំងឡាយណាដែលប្រព្រឹត្តទៅដើម្បីប្រាថ្នាធ្វើជាអ្នកធំធរនោះក៏មិនមែនជាធរវិន័យរបស់តថាគតដែរទី4ធរណាដែលប្រព្រឹត្តទៅដើម្បីសន្សំនៅកិលេសធរទាំងឡាយនោះក៏មិនមែនជាធរវិន័យរបស់តថាគតដែរទី5ធម៌ទាំងឡាយណាដែលប្រព្រឹត្តទៅដើម្បីមិនអនុគ្រោះសន្តោសប្រពន័យដល់សត្វនិងមនុស្សធម៌វិន័យនោះក៏មិនមែនជាធម៌វិន័យរបស់តថាគតដែរទី6ធម៌ណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីប្រកាន់បពុមិនត្រេកត្រអាលតាមមានតាមបានធម៌ទាំងឡាយនោះមិនមែនជាធម៌មិនមែនជាវិន័យរបស់តថាគតដែរទី7ធរណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីខ្ជិលច្រអូសរីមីចិត្តរវើរវាយធរទាំងឡាយនោះក៏មិនមែនជាធរមិនមែនជាវិន័យរបស់តថាគតដែរទី8ធរទាំងឡាយណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីពិបាកចិញ្ចឹមជីវិតធរទាំងឡាយនោះក៏មិនមែនជាធរមិនមែនជាវិន័យរបស់តថាគតដែរអញ្ចឹងញាតិញោមណា8ធរ8ពួកនាំឲ្យញាតិញោមខាងស្រុកអីស្រុកសម្បូរមាសអើយផ្លែលក្ខសញ្ញាណាញាតិញោមណាតើឥឡូវនេះសូមបរតនីអនុថែបជាអំពីគរុធរក្នុងចំណុចទាំង8នេះតែអរតនីបជាចំណុចទី1និងទី2ដែលត្រង់ចំណុចទី1និងទី2ចំណុចទី1ថាធរណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីទុកធរទាំងឡាយនោះមិនមែនជាធររបស់តថាគតទេចំណុចទី2គឺធរណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីតម្រេកត្រេកត្រអាលធរនោះ
ក៏មិនមែនជាធររបស់តថាគតដែរនឹងព្រះអង្គថាតថាគតហ្នឹងគឺព្រះអង្គថាខ្លួនព្រះអង្គណាញាតិញោមញាតិញោមចំណាំឲ្យតែលឺថាតថាគតនឹងយាងទៅទីនោះដោយផ្ទាល់ហ្នឹងគឺពាក្យព្រះអង្គសំដែងពាក្យដែលព្រះអង្គលោកមានព្រះពុទ្ធដីកាដោយខ្លួនព្រះអង្គឯងបាទអាត្មាថាឥឡូវអាត្មាម៉ោង3មកទេដល់នេះអាត្មាអ្នកថាហ្នឹងគឺអាត្មានឹងឯងអាត្មាហ្នឹងគឺលោកកកដានឹងឯងអាត្មាហ្នឹងណាតើតែបើសិនជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកត្រង់ត្រាស់ថាធម៌នោះមិនមែនជាធម៌របស់តថាគតទេបានន័យថាព្រះអង្គអ្នកថាខ្លួនលោកថាតថាគតមិនបានសំដែងធម៌ដូច្នោះទេអានឹងញាតិញោមអានបីដកធ្លាប់ជួបពាក្យច្រើនមនាលវិខុទាំងឡាយច្រើនតែលឺអញ្ចឹងណាមនាលវិខុទាំងឡាយតថាគតបានពោលហើយខាងដើមអញ្ចឹងបានន័យថាព្រះអង្គបាននិយាយហើយខាងដើមអញ្ចឹងទៅនឹងញាតិញោមធ្លាប់ស្ដាប់ធរក្តីធ្លាប់អានបីដកក្តីញាតិញោមច្រើនជួបពាក្យអញ្ចឹងអញ្ចឹងណាអញ្ចឹងអនុថែសំអនុថែបជានៃសេចក្តីមើលតើធរព្រះអង្គនឹងហេតុអីបាននាំមិននាំមកនៅទុកដល់មនុស្សទាំងឡាយដែលព្រះអង្គសំដែងអញ្ចឹងណាហើយចំណុចទី2តើហេតុអីធរវិន័យណាដែលប្រព្រឹត្តទៅដើម្បីតម្រេចធរនោះមិនមែនធរវិន័យរបស់តថាគតទេមិនមែនជាធរព្រះអង្គទេតើនៃសេចក្តីយ៉ាងណាសមអនុថែមេត្តាវិស័យជនីប្រកេនប្រគល់ម្ចាស់ចែកជូនញាតិញោមទាំងអស់បានជ្រាបផងសមនិមន្តសមអនុមោទនីនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធសានមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធសានមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធសាអ្នកមត្ថោរតនតយសវន្តិមិខ្ញុំប្រកករណាម្ចាស់សូមនមស្ការចំពោះព្រះរតនត្រៃទាំងឡាយ3មានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដោយសេចក្តីគោរពសិក្ខាបែបខ្លីតែប៉ុណ្ណេះផន្តេមហាថេរបពិត្រព្រះមហាថេរដ៏ចម្រើនសាធវោអស់លោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់នៅថ្ងៃនេះញាតិញោមនឹងបានស្ដាប់បានត្រិះរិះពិចារណាចំពោះអ្វីដែលជាពុទ្ធដីកាពិតប្រកបនិងអ្វីដែលជាមិនមែនពុទ្ធដីកាពិតប្រកបដែលប្រគំចាស់ព្រះមហាថេរព្រះអង្គលើកយកអំពីគរុធម៌8យ៉ាងដែលវិនិច្ឆ័យថាតើនេះគឺជាធម៌របស់ព្រះពុទ្ធឬក៏មិនមែនជាធម៌របស់ព្រះពុទ្ធពីព្រោះយើងសម័យឥឡូវនេះច្រើនតែច្បូកច្បល់គ្នាញាតិញោមណាអ្នកខ្លះថាព្រះពុទ្ធសំដែងព្រះពុទ្ធសំដែងថាអញ្ចេះព្រះពុទ្ធសំដែងថាអញ្ចេះព្រះពុទ្ធអត់សំដែងផងក៏ថាព្រះពុទ្ធសំដែងដែរខ្លាចនិយាយទៅគេអត់ជឿមែនទេញាតិញោមណាចង់និយាយទៅឲ្យគេជឿបើសំដីខ្លួនឯងថាខ្លួនឯងនិយាយខ្ញុំគិតឃើញខ្ញុំនឹកឃើញខ្ញុំនិយាយទៅខ្លាចគេអត់ជឿអញ្ចឹងថាព្រះសំដែងថាដឹងឯណាណៃទៅឆ្កុយឯណាណៃទៅញាតិញោមរហូតដល់មានគេហៅថាពុទ្ធនីយដែលលើពុទ្ធនីយហ៎ពុទ្ធនីយថាទំនីយរបស់ព្រះពុទ្ធព្រះពុទ្ធអត់ចេះទំនីយទេញោមព្រះពុទ្ធអត់ចេះទាយទេនឹងត្រូវច្បាស់ហើយណាព្រះពុទ្ធអត់ដែលទាយទេញោមអត់ដែលទាយថាអនាគតទៅណាឯងចេះចេះចេះទេអត់ដែលទាយថាណាឯងបានប្តីមកអញ្ចេះបានប្រពន្ធមកអញ្ចេះណាឯងរកស៊ីអញ្ចេះអញ្ចេះទាយថាណាឯងអនាគតទៅមានឬក្រអីអត់មានទាយຕົកទេញាតិញោមក៏អត់មានទាយຕົកទេនឹងយើងត្រូវដឹងណាអញ្ចឹងនេះគឺជាពុទ្ធនីយគេថាអញ្ចឹងព្រះពុទ្ធអត់ទំនីយទេព្រះពុទ្ធមានតែព្យាករណ៍ព្យាករណ៍នេះគឺការកំណត់ຕົកញាតិញោម
ប្រសិនបើបុគ្គលនឹងត្រូវស្លាប់ខាន់ស្អែកពពុទ្ធលោកសម្ដែងថាបុគ្គលនឹងស្លាប់ខាន់ស្អែកគឺត្រូវតែស្លាប់ពិតប្រាកដតែការទាយមិនប្រាកដទេញាតិញោមការទាយបើថាទាយអ្នកនឹងក្រជួនកាលអ្នកនឹងត្រូវឆ្នោតអាចមានញាតិញោមមែនទេឡាតាងនាងឯងនឹងឯងបានប្តីមកល្អណាស់អត់ចេះផឹកអត់ចេះស៊ីទាយឲ្យគេណាញោមដល់បានប្តីមកអាផឹកក៏ប្រកែអាស៊ីក៏ប្រកែអាលេងក៏លេងហើយត្រូវហ៎អញ្ចឹងញាតិញោមតែបើប្រពុតវិញអត់ទេញាតិញោមដោយការដែលព្រះអង្គព្យាករថាមនីលអណានបៃតាខ្មែករបស់តថាគតគឺសពប្រពុតតែ7ថ្ងៃទៀតទេវធនីស្រោបតែ7ថ្ងៃវធនីស្រោបមែនញាតិញោមមើលព្រះអង្គព្យាករអំពីសុបិននិមិត្តរបស់ព្រះបាទបសេនតិកោសលដែលអនាគតទៅមានការប្រែប្រួលយ៉ាងនេះយ៉ាងនេះយ៉ាងនេះច្រើនបែបច្រើនយ៉ាងញាតិញោមអ្នឹងប្រពុតសំដែងមែនញាតិញោមប្រពុតព្យាករអត់មានទីតុកទេហើយដោយការពីកន្លងទៅព្រឹត្តិការណ៍នៅកោះពេជ្រខ្លះគេថាពុទ្ធនីយធ្វើម៉េចប្រពុតនីយត្រូវវិនាត្រូវហិនហោចត្រូវអន្តរាយអាត្មាធ្លាប់ឃើញกระดาษមួយគេថាពុទ្ធនីយនៅឆ្នាំ2012មានគ្រោះមានអន្តរាយមានរោគអហិវាទរោគមកបៀតបៀនមនុស្សស្លាប់មនុស្សឆ្លោះទាស់តែងគ្នាគេថាអញ្ចឹងញាតិញោមមើលហើយនឹងប្រពុតទីដែរអីមែនទេញាតិញោមព្រះពុទ្ធអត់ទីទេព្រះពុទ្ធគឺព្យាករទុកអ្វីដែលកើតឡើងគឺព្រះពុទ្ធដឹងមុនទាំងអស់សាបញ្ញាញាណអញ្ចឹងអ្វីដែលព្រះអង្គសម្ដែងទុកមកអ្វីនោះគឺត្រូវតែមានឡើងដូចជាការព្រះអង្គគង់នៅព្យាករថាកន្លងពីសាសនារបស់តថាគតទៅក្នុងពុទ្ធសតវត្សទី3មានបរិជាមួយព្រះអង្គឈ្មោះព្រះបាទធម្មាសោកជ្រះថ្លាក្នុងពុទ្ធសាសនាខ្លាំងជ្រុំជ្រែងក្នុងពុទ្ធសាសនាខ្លាំងជាអ្នកផ្សព្វផ្សាយនៅពុទ្ធសាសនាឲ្យល្បីរន្ទឺផ្សព្វផ្សាយពេញទូទាំងចម្ពូទ្វីបហើយលោកដឹងថាពេលហ្នឹងអ្នកហ្នឹងកើតជាអីធម្មាសោកពេលនេះកើតជាអីអ្នកហ្នឹងទៅមុខទៅនឹងបានទៅកើតជាធម្មាសោកព្រះអង្គដឹងទាំងអស់ញាតិញោមបុគ្គលនេះទៅមុខទៀតទៅកើតជានេះអាចដូចជាពពុទ្ធិស័តតួអង្គរបស់ព្រះពុទ្ធពនាមសីអាមេត្រីការដែលព្រះអង្គគង់នៅកើតជាអជិតថាញាតិញោមមើលព្រះអង្គដឹងថាមួយហ្នឹងប្រធេរអង្គហ្នឹងអនាគតទៅនឹងបានត្រាស់ជាពពុទ្ធមួយព្រះអង្គពនាមសីអាមេត្រីហើយហ្នឹងមិនមែនញាតិញោមអញ្ចឹងព្រះអង្គអត់ទាយទេអញ្ចឹងគួរយើងយល់ឲ្យច្បាស់ថាអ្វីដែលជាសភាវៈព្រះអង្គសម្ដែងអ្វីទៅដែលគ្រាន់តែឮតតគ្នាញាតិញោមអញ្ចឹងនៅក្នុងគរុធម៌ទាំងឡាយ8យ៉ាងក្នុងចំណុចទី1ទី2ដែលព្រះមហាថេរព្រះអង្គផ្ដល់ឱកាសសម្រាប់ខ្ញុំប្រកាសអាត្មាភាពចូលរួមសម្ដែងបញ្ជាក់ដើម្បីបានជាចំណែកនៃបញ្ញារបស់អស់លោកពុទ្ធបរិស័ទទាំងអស់ចំណុចទី1ថាធម៌ទាំងឡាយណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីទុក្ខធម៌ទាំងឡាយនោះមិនមែនជាធម៌មិនមែនជាវិន័យរបស់តថាគតទេអញ្ចឹងធម៌ទាំងឡាយណាដែលប្រព្រឹត្តទៅធ្វើឲ្យបុគ្គលភ័យធ្វើឲ្យបុគ្គលរន្ធត់បុគ្គលតក់ស្លុតនោះមិនមែនជាធម៌របស់ព្រះអង្គទេញាតិញោមដូចជាការទាយថានៅឆ្នាំប៉ណ្ណេះនឹងមានគ្រោះអន្តរាយមនុស្សយើងមិនភ័យទុកមិនចឹងញាតិញោមណាអញខ្លាចដល់ពេលហ្នឹងទៅយ៉ាងម៉េចចេះសិតតែខ្លាចបាត់បង់ទ្រព្យសម្បត្តិបាត់បង់បងប្អូនបាត់បង់អាយុជីវិតគ្រប់គ្នាអញ្ចឹងធម៌នេះមិនមែនជាធម៌របស់ព្រះសម្មាសម្ពុទ្ធទេធម៌របស់ព្រះសម្មាសម្ពុទ្ធពិតប្រាកដគឺធម៌ណាដែលប្រព្រឹត្តទៅដើម្បីរួចចាកទុក្ខធម៌ណាដែលប្រព្រឹត្តទៅដើម្បីសេចក្តីសុខពិតប្រាកដ
ដូចជាលោកអាចារ្យសោតធម្មបាញ់មិញហ៎ដែលប្រែអដ្ឋង្គិកាអីនោះខ្ញុំចាំហ៎ធន់ហ្នឹងហ៎ចាំអត់លោកអាចារ្យចាំហ៎ណែឥឡូវសោតមួយគ្នាបន្តិចចាអដ្ឋង្គិកាអីយៈបថោចនិយនាងមោខបវេសាយអុជោចមាំងកោតិអមោអយ៉ាងបណៃតោនៃយានិកោតាំងបណមាមិធម្មាំងព្រះសទ្ធម្មឯណាជាតោដោយអង្គ8ប្រការជាកន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដល់ត្រង់ក្នុងកិរិយាញាំងសត្វព្រះណាមពៀនឲ្យចូលទៅកាន់ព្រះណាមពៀនបានធនេជាតោធ្វើឲ្យត្រជារងាប់បងនៅភ្លើងតុងភ្លើងកិលាជាកុដំជាគុណញាំងសត្វឲ្យចេញចាកសង្សារតកខ្ញុំព្រះករុណាសូមបង្គំនៅព្រះសាទធម្មនោះដោយគោរពយល់អត់យល់អត់ព្រះធម៌ទាំងឡាយឯណាជាធម៌រងាប់បងនៅរាគាទីកិលេសព្រះធម៌ទាំងឡាយឯណាដែលដឹកនាំសាទឲ្យរួចចាកទុកព្រះសទ្ធម្មប្រកបទៅដោយអង្គ8ប្រការជាកន្លងដំណើរនៃព្រះអរិយបុគ្គលយើងអត់ទាន់ដើរយើងអត់ដឹងថាផ្លូវនឹងដើរទៅនឹងសុខយ៉ាងម៉េចទេញាតិញោមដោយព្រះអរិយបុគ្គលលោកសុខហើយលោកដើរតាមកន្លងនឹងហើយលោកបានសុខលោកសប្បាយរីករាយនៅក្នុងអរហតផលញាតិញោមតែយើងនៅពេលដែលយើងអត់ទាន់ស្គាល់ច្បាស់អំពីធម៌របស់ព្រះដ៏មានពភៈយើងបែរជាមានចិត្តមួយថាព្រះធម៌នេះធ្វើទៅហាក់បីដូចជាធម្មតាធម្មតាអត់មានអីប្លែកអត់មានអីអស្ចារ្យសម្មាទិដ្ឋិសម្មាសង្កបោសម្មាវាចាសម្មាកម្មន្តោសម្មាអាជីវោសម្មាវាយាមោសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីយើងអត់សូវយល់ដោយសារអីដោយសារតែយើងមិនបានបង្កើននូវសទ្ធាឲ្យធំធេងចំពោះព្រះពុទ្ធសាសនាតែបើយើងមានសទ្ធាច្បាស់លាស់យើងបានសិក្សាច្រើនយើងសិក្សារិតតែច្រើនចំពោះព្រះធម៌យើងរិតតែយល់ញាតិញោមអ្នកដែលកាន់ព្រះពុទ្ធសាសនាអ្នកដែលមានទិដ្ឋិមួយថាធម៌របស់ព្រះសម្មាសម្ពុទ្ធគ្មានអីអស្ចារ្យគឺមកអំពីបុគ្គលនោះមិនបានសិក្សាឲ្យដល់ញាតិញោមដោយយើងហូបអំពៅប្រច្រាស់ពីចុងមកគល់អញ្ចឹងញាតិញោមធម្មតាចុងអំពៅផ្អែមជូរញាតិញោមជូសាបឆ្លែមមកកដាលយើងផ្អែមបន្តិចមកដល់គល់រិតតែផ្អែមធម៌ប្រពុតអញ្ចឹងពេលដែលញាតិញោមនៅជាទាយកទាយិកាកាន់សិល5កាន់សិល8ញោមកាន់សិល5កាន់សិល8ជឿថាសុខជាងការដែលញោមមិនទាន់កាន់សិលហ៎ញោមជឿហ៎ជឿបានសុខបានស្ងប់សុបាយរីករាយចិត្តដល់ទៅញោមលះបង់ភេទបានញោមទៅបួសបានសុខលើញាតញោមជាអ្នករសាសល5សល8បួសហើយចម្រើនឈានចម្រើនសល់ចម្រើនសមាធិចម្រើនបញ្ញាចម្រើនធដងរុកកមូលសូម្បីតែការរស់នៅតែម្នាក់ឯងក្នុងព្រៃក៏សុខដែរញាតញោមសុខការឃ្លាតចាកអំពីទ្រព្យសម្បត្តិសុខអំពីការដែលយើងបានឆ្ងាយអំពីក្រុមគ្រួសារ
គឺជាសក្ដិក្រៃលែងរបស់ព្រះអរិយបុគ្គលយើងបដិបត្តិយូរយូរទៅបានសម្រេចសោតាបដិមគ្គសក្ដិបន្តិចបានសម្រេចនៅសក្តិគាមិមគ្គសក្ដិបន្តិចទៀតបានសម្រេចនៅអនាគាមិមគ្គសក្ដិបន្តិចទៀតដល់អរហន្តសក្ដិមែនតែនហ្មងបានចូលកាន់ព្រះនិព្វាននិរោធនិព្វានំព្រះនិព្វានគឺមានសេចក្តីស្ងប់ជាលក្ខណៈរួចចាក់ទុកទាំងពួងញាតញោមអាលយៈសមុខាតោអត់មានសេចក្តីអាល័យចំពោះកាមគុណអីទៀតទេបិបាសាវិនយោបន្ទោបង់នៅសេចក្តីស្រីឃ្លាននៅក្នុងបញ្ចកកាមគុណព្រះនិព្វាននឹងទាត់ចោលទាំងអស់ញាតញោមបើព្រះនិព្វានអត់មានសេចក្តីអាលះអាល័យអត់មានប្រកបដោយជាតិជ្រាបជាតិមរណៈដូចយើងនៅនេះទៀតទេនោះព្រះអរិយបុគ្គលលោកបានហើយតែនៅឡើយតែយើងទេញាតិញោមណាអញ្ចឹងព្រះធម៌របស់ព្រះដែលមានវិភាគគឺជាធម៌ដ៏ដំជាគុណញ៉ាំងសត្វឲ្យចេញផុតសង្សារទុក្ខសង្សារទុក្ខហ្នឹងបានន័យថាម៉េចទុក្ខនៅក្នុងសង្សារវដ្តញាតិញោមអ្នកណាបានបដិបត្តិធម៌របស់ព្រះដែលមានវិភាគដល់កម្រិតឲ្យព្រះធម៌នោះឯងអាចញ៉ាំងសត្វហ្នឹងឲ្យរួចផុតចាកសង្សារវដ្តសង្សារវដ្តប្រកបទៅដោយទុក្ខ4យ៉ាងធំធំមានជាតិទុក្ខទុក្ខព្រោះការកើតជារាទុក្ខទុក្ខព្រោះការចាស់ជាតិទុក្ខទុក្ខព្រោះការឈឺចាប់មរណៈទុក្ខទុក្ខព្រោះតែសេចក្តីស្លាប់ស្លាប់ហើយមិនទាន់រួចចាកទុក្ខទេញាតិញោមតិចលោថាស្លាប់ហើយថារួចចាកទុក្ខឲ្យសោះញោមខ្លះឃើញលោកតាហ្នឹងឃើញលោកយាយហ្នឹងស្លាប់ទៅអូយគាត់ផុតទុក្ខអស់ហើយកាលមុនគាត់ស្លាប់ហ្នឹងគាត់ឈឺអញ្ចេះឈឺអញ្ចោះឥឡូវនេះគាត់ផុតទុក្ខអស់លែងហើយមិនដឹងថាផុតញាតញោមគាត់ហ្នឹងបានសម្រេចអីខ្លះសោតាសកតិគីអនាគីមិមៈអរហត្តអីសម្រេចនៅមិនគាត់ថារួចចាកទុក្ខរួចចាកទុក្ខបច្ចុប្បន្នមែនញាតញោមរួចផុតអំពីជរាអំពីជាតិនៅជាតិនេះមែនញោមចុះបើសិនតែផ្្លាត់កតេតកោតនៅរូបប្រែទេរឆានអសរកាយរួចទេញោមរួចអត់តើយូរបានរួចហ្នឹងហើយអញ្ចឹងយើងកុំទាញញាតញោមយើងកុំថាអើយាយអើយយាយទៅទៅឲ្យបានសុខរួចចាក់ទុកណាយាយអដល់កូនយាយនឹងយំខ្លាំងពេកចៅអើយចៅឯងឈប់យំទៅយំទៅអីគាត់ស្លាប់ទៅគាត់រួចផុតទុកផុតកម្មផុតពៀផុតវិរិយអស់ហើយអីបើសិនណាយើងកើតនៅរស់ប្រភេទអក្រក់ចឹងរឿងអីផុតញាតញោមមែនផុតមែនអាចរាជាតិនេះវាអត់មានតាមយើងទៅទេអាការជាប់ចម្ពាក់ទ្រពសម្បត្តិអីសពគ្រប់វាអត់មានតាមទៅយើងទៀតទេប៉ុន្តែអ្វីដែលតាមញាតញោមកម្មអីកម្មវាតាមទៅហុចផលឯណោបើយើងមានសេចក្តីល្អច្រើនផលល្អវាហុចឲ្យទៅយើងសោយផលសេចក្តីល្អទៅតែបើសិនជាកម្មអាក្រក់ហ្នឹងវាច្រើនយើងទៅរងទុក្ខលំបាកវេទនាក្នុងអបាយភូមិហ្នឹងទៅញាតញោមហើយរឿងអីថាស្លាប់ទៅហើយរួចខ្លួននោះអត់រួចទេញាតញោមអូអញ្ចឹងធម៌ដែលព្រះដ៏មានវិភាកណាដែលព្រះអង្គសម្ដែងប្រោសយើងទាំងអស់គ្នាហ្នឹងគឺដើម្បីអីដើម្បីជួយយើងទាំងអស់គ្នាទេញាតញោមបាទយើងមិនបាច់ពឹងព្រះឲ្យជួយទេពុទ្ធបរិណិព្វានបានទៅហើយ2554ឆ្នាំហើយយើងមិនបាច់បន់ព្រះឲ្យព្រះឲ្យជួយយកខ្ញុំដាក់ទៅឋានសួគ៌ផងព្រះអង្គពេលហ្នឹងអត់មានមកជួយយើងបានទេព្រះអង្គអត់មានធានាលើកម្មពៀលើកម្មកុសលអកុសលរបស់បុគ្គលឯណាណាមួយទេញាតិញោមព្រះអង្គជួយដែរជួយប្រាប់ហើយឯតាជួយអីជួយប្រាប់ផ្លូវល្អផ្លូវអាក្រក់ហ្នឹងឯងបងសំដែងចំពោះអណ្ណន្តថាម៉េចមនីលអណ្ណន្តតថាគតមិនអាចជួយមនុស្សទាំងឡាយបានទេជួយបានត្រឹមតែបង្ហាញផ្លូវថានេះផ្លូវល្អគួរបដិបត្តិ
ផ្លូវនេះអាក្រក់មិនគួរបដិបត្តិផ្លូវនេះល្អគួរគប់យកផ្លូវនេះមិនល្អគួរលះបង់ព្រះអង្គប្រាប់រីឯការធ្វើឬមិនធ្វើការដើរឬក៏មិនដើរអាស្រ័យទៅលើសត្វទាំងឡាយជាអ្នកសម្រេចចិត្តដោយខ្លួនឯងពេលនេះញោមព្រះអង្គលោកសម្ដែងតែទានសិលភាវិន័យធ្វើឲ្យយើងបានសុខទាំងលោកនេះសុខទាំងប្រាក់លោកហើយបើយើងអត់មានសទ្ធាយើងទៅសម្លាប់សត្វយើងទៅលួចទ្រព្យគេមិនមែនព្រះអង្គមកដាក់ទោសយើងមែនមិនចឹងញាតិញោមណាព្រះអង្គអត់មានមកថាអីយាយឯងកំធ្វើអញ្ចឹងតាឯងកំធ្វើអញ្ចឹងកំលួចទ្រព្យគេកំប្លន់គេកំកេងប្រវាញ់គេកំកុហកគេព្រះអង្គមានមកប្រាប់យើងឯណាអាស្រ័យលើយើងដឹងឯនេះព្រះពុទ្ធថាបើសិល5នឹងល្អយើងយកទៅញាតិញោមចឹងញាតិញោមទាំងអស់គ្នាយើងសត្វតែជាអ្នកមានសេចក្តីជ្រះថ្លាក្នុងពធអ្នកបដិបត្តិធម៌ប្រាថ្នាឲ្យរួចចាក់ទុកមែនទេញាតិញោមរហូតដល់ធ្វើពិធីបន់ហើយឆ្លងណោដាក់អាយាចម្លងហ៎អាចារ្យនឹងយកទៀន4ដាមនៅកំពង់ឆេះលោកសោតពហុទេវីមនោសាជាមង្គលានេះអចិន្ត្យយងនឹងការស្វែងរកមង្គលរបស់ទេប្រាអស់12ឆ្នាំស្វែងរកមង្គលព្រះអង្គសម្ដែងមង្គល38ប្រការឲ្យយើងស្ដាប់ហើយយើងចង់បានមង្គលចង់បានសេចក្តីសុខសេចក្តីចម្រើនរួចផុតចាកទុក្ខលោកសោតចិត្តចប់លោកអាចារ្យយកទៀន4ដើមនឹងញុកភ្លួចនៅក្នុងទឹកកៅនឹងបញ្ជាក់ថានេះរលត់អស់ហើយយកមកដាក់លើបាតដៃម្អងតិចម្អងតិចចែកយាយតាទាំងអស់គ្នាយាយតាទាំងអស់គ្នាបានហើយយកមកដាក់នៅលើក្បាលជូតឲ្យត្រជាក់ឲ្យរួចផុតចាកទុក្ខតែបើចាញ់ទៅឃើញបើជើងគេថ្មីលួចបាត់ចាញ់ទៅឃើញកជើគេຕົកមិនស្រួលយកបាត់ឃើញកង់គេຕົកមិនស្រួលយកបាត់ហើយរួចទេញោមបើចឹងអត់រួចទេហ្នឹងហើយអញ្ចឹងការធ្វើនេះគ្រាន់តែជាសក្ខីភាពញាតញោមសក្ខីភាពថាធម៌ដែលយើងបានបដិបត្តិហើយអាចរងាប់នៅភ្លើងຕົកភ្លើងកលាស់អាភ្លើងដែលឆេះហ្នឹងគឺភ្លើងຕົកភ្លើងកលាស់អញ្ចឹងនៅក្នុងលង4ហ្នឹងញាតិញោមដែលដាក់កៅជុំវិញ4កាមោខៈបវោខៈតតថោខៈអវិជោខៈលង់នឹងឯងនាំមកនៅសេចក្តីទុក្ខដែលប្រពុតសម្ដែងមធោឲ្យរួចផុតអំពីអលង់ទាំងឡាយ4ហ្នឹងយល់ទេញាតិញោមសង្ខេបប៉ុណ្ណឹងនេះចំពោះព្រះធម៌ដែលប្រព្រឹត្តទៅដើម្បីសេចក្តីទុក្ខព្រះធម៌នោះមិនមែនជាធម៌វិន័យរបស់ព្រះដ៏មានព្រះភិក្ខុទេអញ្ចឹងធម៌ណាដែលធ្វើឲ្យសត្វជាប់ជំពាក់នៅក្នុងកាមភពរូបភពអរូបភពធ្វើឲ្យសត្វទទួលរងសេចក្តីទុក្ខលំបាកវេទនាជាច្រើននោះមិនមែនជាធម៌របស់ព្រះអង្គសម្ដែងទេគឺព្រះអង្គបំណងឲ្យសត្វរួចផុតចាកទុក្ខត្រង់ចំណុចទី2លោកសម្ដែងថាធម៌ណាដែលប្រព្រឹត្តទៅដើម្បីតម្រេចធម៌ទាំងឡាយនោះមិនមែនជាធម៌មិនមែនជាវិន័យរបស់តថាគតទេអញ្ចឹងធម៌អីខ្លះដែលប្រព្រឹត្តទៅដើម្បីតម្រេចធម្មតាញាតិញោមដឹងហើយតែលោកសម្ដែងព្រះធម៌ទេសនាមិនដែលលោកសម្ដែងឲ្យស្រឡាញ់រូបរាងកាយយើងហីមិនអញ្ចឹងញាតិញោមណាដែលជាតម្រេចនៅក្នុងកាមគុណបើបើញោមឃើញរូបខ្លួនឯងស្អាតលោកសម្ដែងថាកុំឲ្យស្រឡាញ់រូបនឹងពេកកាលណាស្រឡាញ់ច្រើនជាប់ជាពាក់ច្រើនខ្វាយខ្វល់នឹងរូបនឹងច្រើនធ្វើឲ្យយើងនឹងមានសេចក្តីប្រមាថកើតឡើងកើតឡើងលែងធ្វើបន់ហើយបើគេបបួលទៅធ្វើបន់អត់ទៅឯនៅកាត់កចងនៅអ៊ុតសក់ត្រង់ទៅមកសទុះទៀតឯបែបដាក់ហាយឡាយបែបនៅងជាងចឹងទៅមានបានទៅធ្វើបន់អីញាតញោមណោះបើហើយកាត់កចកកាត់អីពិបាកមើលណាញោមអាត្មាធ្លាប់ឃើញកាត់កចកយកជើងយកទៅត្រាំក្នុងអាទឹកផ្ដិលណាឡើងចង់រឹងសរសៃណាគេយកអាទៅកាប់គេយកមកកាប់ចុះកាប់ឡើងចំអាសាច់ហ្នឹងញាតិញោមស្រក់ឈាមមួយម៉ាត់
ម៉ាត់ម៉ាត់អត់ហ៊ានខឹងគេទេក៏អត់ខឹងគេទេចេញមកឲ្យលុយគេហើយអរគុណគេទៀតហើយប្រាប់គេថាថ្ងៃក្រោយខ្ញុំមកទៀតមកឲ្យកាត់ឲ្យដាច់ឈាមចឹងទៀតហ្នឹងហើយមកទៀតមែនញាតញោមអត់រៀងទេព្រោះអីព្រោះយើងគិតថារូបហ្នឹងវាស្អាតយើងមានតម្រេចទេញោមមានតម្រេចនៅក្នុងរូបហ្នឹងថារូបហ្នឹងល្អរូបហ្នឹងស្អាតរូបហ្នឹងអត់ប្រែប្រួលញាតញោមហើយឥឡូវញោមចាស់ចាស់មានតម្រេចទៀតទេញោមហ្នឹងហើយតែអត់អាយុ70 80នេះហើយទេញោមកាលពីនៅ20 21 22 23បាទបើថាដើរកាត់មុខផ្ទះអ្នកណាផ្ទះអ្នកហ្នឹងគេបិទកញ្ចក់ហ្នឹងដើរអត់លឿនទេញោមដើរហើយមានថយមកក្រោយមកធ្វើរឹសរបស់អីក្រោយវិញហ្នឹងហើយសំណុកដើរទៅវិញបានឃើញម្ដងទៀតបងបើខ្វាច់កលេកកទុយភ្នែកអីអញសំអ្ហ៎វៃអូបើឡូវអត់ទេញោមបើថាដើរកាត់កញ្ចក់រុយហ្មងខ្លាចខ្មោចលងហ្នឹងហើយងាកទៅចំខ្មោចអាណាមកលងមើលមុខយូរយូរអញមុខអញមិនទៅចង់អស់ហើយអានឹងក៏យើងគិតណាញោមបើយើងអត់គិតពីកន្លែងអានឹងទេសេចក្តីតម្រេចនៅក្នុងបញ្ចកាមគុណរូបសម្លេងក្លិនរសផលថាពៈនៅតែមានញាតញោមនៅតែមានហើយដាតកាណានៅតែមានដោយអាត្មាបច្ចៈខាងដើមចឹងយើងនៅតែមានតម្រេចនៅមានតម្រេចផ្លេចអស់ហើយការធ្វើបន់ការធ្វើទៀនការធ្វើសិលការធ្វើភាវនាអត់មានទេញាតញោមមកយើងធ្វើអត់កើតបើដោយសារយើងប្រមាទនៅក្នុងខណ្ឌនៅសន្តានចិត្តនឹងឯងចឹងធម៌របស់ព្រះដំណាមពពាកព្រះអង្គទ្រង់ត្រាសម្ដែងតេះដៀលចំពោះរូបណាស់ញោមពីព្រោះដឹងថាមនុស្សយើងតបងឡាយគឺស្រឡាញ់រូបនឹងជាងគេតបងផុតពីស្រឡាញ់រូបបានស្រឡាញ់ទ្រព្យសម្បត្តិមាសប្រាក់ជាខាងក្រោយដែលញោមខំប្រឹងធ្វើអញ្ជៀនខំប្រឹងធ្វើកវលខំប្រឹងដាក់ថ្មិញមាសខំប្រឹងអីហ្នឹងព្រោះអីព្រោះឲ្យអីស្អាតញោមមកព្រោះឲ្យអីស្អាតទៅណោដាក់កវលសតាប៉ិនប៉ាន់តង់អាទាបាទបាក់បន្តិចបន្តិចទៅអាទឹកនេះទៅហាយឡាយក្រហមទៅអាទឹកក្រោយទៀតដាក់អសទៅដូចថ្នោតផ្ទះបាញ់អីចឹងទៅបើកញ្ចក់ម្ដងដាក់អាខ្លីទៅម្ដងដាក់អាវែងដូចព្រាអីចឹងទៅព្រោះតែអីអីអ្នកដែលត្រូវការត្រូវការឲ្យរូបយើងស្អាតតើញាតញោមមែនមែនអោសុកចិត្តលក់ជ្រូកលក់គោឲ្យតែបានកវលពាក់ឲ្យបានតែអញ្ជៀនពាក់ចឹងរូបរបស់យើងរាល់ថ្ងៃនេះបានត្រឹមតែមកអួតគ្នាទេញោមមែនមែនបើប្រតិមផុតអាចារ្យភ្លុករុកចោះរុកឡើងផ្កាប់ចោះកាប់ឡើងមមសោះញាតញោមទីមផុតអញ្ចឹងចឹងយើងលះបង់នៅដើមរែកនៅក្នុងរូបរាងកាយរបស់យើងចោលខ្លះទៅដើម្បីយកឱកាសបំពេញបុណ្យបំពេញកុសលធម៌ដែលព្រះដ៏មានពធិព្រះអង្គទ្រង់ត្រាស់សម្ដែងធ្វើឲ្យមនុស្សយើងធ្វើឲ្យបរិស័ទឃ្លាតចាកដើមរែកនៅក្នុងបញ្ចកាមគុណរហូតដល់ឲ្យឃ្លាតចាកនៅដើមរែកនៅក្នុងកាមភពរូបភពអរូបភពទៅទៀតញាតញោមណាផុតចាកដើមរែកហើយទើបយើងអាចឆ្លងផតអំពីវាលវត្តដ៏សង្សារទៅរកព្រះនិព្វានឃើញអនុមោទនាទាំងខ្ញុំប្រកាសណាចូលរួមសម្ដែងបញ្ជាក់អំពីគរុធម៌ចំណុចទី1ចំណុចទី2មាននៃសេចក្តីបណ្ណេះទៅចុះលើសខ្វះយ៉ាងណាសូមប្រគល់ម្ចាស់ព្រះមហាថាព្រះអង្គជួយបំពេញបន្ថែមសូមអនុមោទនាសាធុសាធុសាធុជ្រាបហើយអនុថែដែលបានបកស្រាយចំពោះគរុធម៌ក្នុងចំណុចទី1និងចំណុចទី2តាមពិតទៅញាតិញោមព្រះធម៌របស់ព្រះអង្គដែលញាតិញោមបានស្ដាប់ហើយណាយើងបានគិតពិចារណាថាធម៌នេះមិនមែននាំទុកមកឲ្យញាតិញោមទេតើធម៌របស់ព្រះសម្មាសម្ពុទ្ធអត់នាំមកនៅសេចក្តីទុកមកឲ្យអ្នកប្រណិប័តធម៌ទេ
ការនាំនៅសេចក្តីទុកដល់អ្នកប្រណិប័តគឺមានតែបុគ្គលដែលប្រណិប័តខាងក្រៅសាសនាញាតិញោមតួយ៉ាងដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងកាលព្រះអង្គនៅជាព្រះបរមពោធិសត្វហេតុអីបានព្រះអង្គធ្វើទុក្ខរកិរិយាដោយការនោះព្រះអង្គមិនបានយល់មិនបានដឹងថាត្រង់នឹងជាចំណុចនាំឲ្យត្រាស់ដឹងនៅធម៌ទេទៅជឿខាងការធ្វើទុរណកម្មខ្លួនឯងសុខចិត្តអត់អាហារដើម្បីរកត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណសូរកាអត់អាហារ6ព្រះវស្សានឹងជាប្រយោជន៍ដើម្បីត្រាស់ដឹងឯងថាអត់ទេញាតិញោមនឹងហើយដែលនាំទុកមកដល់ខ្លួនណាញាតិញោមសម័យយើងឥឡូវនៅមានណានៅសម័យយើងឥឡូវហ្នឹងមានប្រទេសឥណ្ឌាមានអីហ្នឹងមានតាមឌីសមានតាមបីអាត្មាឃើញហ្នឹងធ្វើបាបខ្លួនឯងពេលថ្ងៃក្តៅទៅគេមានខែមានរដូវគេដេកហាលលើដីខ្សាច់ឲ្យកិលេសហ្នឹងវាស្ងួតអស់ទៅអ្នកខ្លះទៀតពេលសម្រាប់ពីការងារគេធ្វើទរណកម្មខ្លួនឯងអត់ពាក់អាវអត់ស្លៀកខោទៅដើម្បីឲ្យកិលេសហ្នឹងវាអស់រលីងដោយខ្លួនយើងអត់មានខោអាវចឹងទៅឃើញទេខ្លះទៅទៀតធ្វើទរណកម្មខ្លួនឯងដាក់ក្បាលកប់ទៅនឹងដីញាតិញោមមានរូបមួយនោះក្បាលកប់ទាំងដីជឿលើកឡើងលើហើយចេះរស់ដែរណាញាតិញោមធ្វើដើម្បីឲ្យស្ងួតកិលេសទៅធ្វើអង្គេទៅអង្គេខាងនេះទៅទាំងអស់គ្នាអញ្ចឹងដើម្បីឲ្យរួចទុកអង្គេព្រះអង្គលោកបានត្រាស់ដឹងនៅធម៌ហើយព្រះអង្គសម្ដែងប្រាប់បរិស័ទសំបីតថាគតនៅជាព្រះបរមពោធិសត្វស្វែងរកនៅធម៌ដើម្បីត្រាស់ដឹងក៏ខុសដែរត្រង់ហ្នឹងអស់6ព្រះវស្សាហ្នឹងការរិទ្ធិរបស់តថាគតវាតាំងពេកនាំឲ្យដាច់ផឹងវាមិនបានការធូរពេកខុសធម្មតាក៏វាអត់ការនាំឲ្យឥតណីដូច្នេះតថាគតគួរដើរផ្លូវកណ្ដាលមិនធន់មិនស្រាលលំមលៃព្រះអង្គមិនសោចង្ហាន់វិញណាញោមណាសួរថាព្រះអង្គបានត្រាស់ដឹងដោយសារព្រះអង្គធ្វើទុក្ករកិរិយាថាមិនមែនទេព្រះអង្គបានត្រាស់ដឹងធម៌ដោយព្រះអង្គបានធ្វើតាមផ្លូវកណ្ដាលគឺមជ្ឈមបដិបទាការដំបូងឡើយព្រះអង្គធ្វើនៅក្នុងអត្តកលមដ្ឋានុយោគកម្មសុខាលិកានុយោគកាលនោះគឺអត់មានន័យសម្រាប់ព្រះអង្គទេមជ្ឈមបដិបទាគឺជាផ្លូវកណ្ដាលបានជាប្រយោជន៍សម្រាប់ព្រះអង្គត្រាស់ដឹងនៅធម៌សោចង្ហាន់មុនដំបូងសោចង្ហាន់ចង្ហាន់អ្នកណាញាតិញោមសោចង្ហាន់អ្នកណាមើលសុំឆ្លើយមួយមើលសួរមួយសិនអ្នកសត្វតបរស័តព្រះតាតាអត់សួរឯគ្នាយើងទៅសួរយាយយាយវិញលោកយាយលោកយាយជាកូនពៅរបស់ព្រះណាដឹងខ្លួនឯងនៅដឹងកូនពៅនៅឥឡូវយើងគិតមើលបរស័តរបស់ព្រះអង្គមានប្រមាណពួកញាតិញោមបរស័តព្រះអង្គមានប្រមាណ4ពួកហើយរាប់មកភិក្ខុកូនបងអសាមណេរឬថាភិក្ខុនេះមិនយើងអត់មានយើងតែរាប់សាមណេកូនបន្ទាប់បងឧបាសកកូនបន្ទាប់ពៅឯឧបាសិកាកូនពៅអត់កូនពៅហ្នឹងណាអញ្ចឹងកូនពៅទ្រាប់មូលឥឡូវសួរសិនឆ្លើយមកកូនពៅហ្នឹងមើលកូនពៅព្រះអង្គកូនបងសួរហើយភិក្ខុឯកូនបងឯងហ្នឹងហើយតើព្រះអង្គសោចង្ហាន់ដំបូងសោចង្ហាន់បងអ្នកណានាងអីគេសុជាតាណានឹងបានកូនពៅណានឹងកូនពៅណាហើយញាតិញោមមិនដែរឮថានាងសុជាតាដឹងមួយណាណានាងសុជាតាមានច្រើនណាស់ណាញាតិញោមសុជាតាមួយប្រពន្ធរបស់មេកមេនុបសុជាតាមួយទៀតចៅរបស់លោកយាយវិសាខាសុជាតាមួយទៀត
ដែលត្រូវជាម្ដាយរបស់យសសកលបុត្រហ្នឹងហើយនាងសុជាតាដែលត្រូវជាមាតារបស់យសសកលបុត្រដែលចេញតបុះដែរនោះចេញដំបងសោយចង្ហាន់របស់នាងសុជាតាហ្នឹងឯងក្រោយមកទៅបានព្រះអង្គយកភីជមាសយកទៅផ្សងនៅក្នុងស្ទឹងថាបើសិនជាតថាគតនឹងបានត្រាស់មែនសូមឲ្យភីជនេះអណ្ដែតប្រច្រាស់ទឹកបើសិនជាមិនបានត្រាស់ទេភីជនឹងបណ្ដែតបណ្ដោយទឹកជាពេលនឹងភីជបណ្ដែតប្រច្រាស់ទឹកឲ្យបណ្ដោយទឹកប្រច្រាស់ទឹកណាប្រច្រាស់ទឹកបានចំនួន80ហត្ថនេះយំលិចភីជទៅក្រោមទៅទៅទង្គិចនឹងភីជបោះប្រពុតមុនគឺរបស់ព្រះអង្គកោនិកមនោព្រះអង្គកសបោព្រះអង្គកកសន្ធោព្រះសមណគោតមភីជហ្នឹងគឺទៅដាក់ខាងក្រោមគេទៅដាក់ក្រោមគេវាទង្គិចណាញាតិញោមទង្គិចភីជហ្នឹងទៅវាធ្វើឲ្យស្ដាយកាលនិកភ្នាក់ពីដេកខាងពុទ្ធប្រវត្តិញាតិញោមដែរលឺណាទៅទង្គិចទៅស្ដាច់និកភ្នាក់ពីដេកហើយស្ដាច់និកហ្នឹងទម្លាប់របស់គាត់ដេកមកប្រពុតត្រាស់មកអង្គគឺភ្នាក់ម្ដងហើយឥឡូវបងដេកតាមភ្នាក់ទង្គិចទៅគេភ្នាក់ឡើងហីម្សិលមិញប្រពុតត្រាស់ដឹងម្ដងឥឡូវម្ដងទៀតហ៎តែគេថាម្សិលមិញណាញាតិញោមមើលចឹងគាត់នឹងដេកច្រើនជាងយើងណាឥឡូវបងដេកមិនដឹងដល់ព្រះសាមន្ត្រីមួយទៀតភីកនឹងទៅប៉ះគ្នាទៀតបានកាលនិកភ្នាក់ម្ដងទៀតតែលពេលហើយព្រះអង្គលោកបានត្រាស់ដឹងនៅធរញាតិញោមក្នុងថ្ងៃ15កើតពេញបរមីខែពិសាខឆ្នាំរកានឹងសួរតែធរព្រះអង្គដែលប្រព្រឹត្តទៅហ្នឹងព្រះអង្គសម្ដែងមកហ្នឹងព្រះអង្គធ្វើបាបខ្លួនព្រះអង្គហ្នឹងដើម្បីត្រាស់ដឹងនៅធរហើយធរហ្នឹងអ្នកជួយព្រះអង្គពេលហ្នឹងថាអត់ទេដោយសារព្រះអង្គលោកយល់ខុសទៅធ្វើបាបខ្លួនទៅបានព្រះអង្គលោកទ្រង់ពិចារណាថាការធ្វើនេះមិនមែនជាប្រយោជន៍សម្រាប់តថាគតត្រាស់ដឹងនៅធរទេចឹងអត់នាំមកຕົកទេញាតិញោមអ្នកប្រព្រឹត្តធរអត់នាំមកຕົកទេប៉ុន្តែរឿងញាតិញោមຕົកជារឿងរបស់ញាតិញោមទេព្រោះអីញាតិញោមឥឡូវហ្នឹងគឺបីដូចជាអ្នកកំពុងតែជាប់នៅក្នុងទ្រង់ទាំងញោមទាំងអាត្មាជាប់ទ្រង់ហ្នឹងញាតិញោមទ្រង់អីម៉ៃជោគគេឃុំក្រងយើងຕົកហើយឥឡូវហ្នឹងដឹងគេឃុំຕົកហ៎ដឹងនៅដឹងហើយបានដល់ប្រាប់ចឹងបានដឹងច្បាស់ជាងនឹងតិចទៀតតាមស្រួលនឹងផ្លេចរឿងម៉ៃជោគឃុំក្រងຕົកតាមពិតទៅម៉ៃជោគគឺជាមនុស្សមួយចិត្តល្អហ៎ញាតិញោមគ្មានអ្នកណាចិត្តល្អដោយស្ដេចម៉ៃជោគឯងស្ដេចម៉ៃជោគអត់មានមុខមាត់ទេស្ដេចម៉ៃជោគក៏មិនមានរូបរាងដែរប៉ុន្តែរឿងត្រង់ដែលថាចិត្តល្អគឺចិត្តល្អជាងអ្នកដតីទាំងអស់ស្ដេចម៉ៃជោគខ្លះឲ្យតម្លៃតែស្ដេចម៉ៃជោគចិត្តអាក្រក់ម៉ៃជោគកំណាច់កាយខូខើម៉ៃជោគនេះគ្មានចេះអាណិតមកផ្ដាច់ជីវិតម៉ែខ្ញុំមកផ្ដាច់ជីវិតឪខ្ញុំឲ្យខ្ញុំនៅកំព្រាញាតិញោមដែរលេខគេថាអញ្ចឹងហ៎ថាម៉ៃជោគនឹងកំណាចតាមពិតអត់កំណាចទេតាមអាត្មាយល់ម៉ៃជោគនេះគឺចិត្តល្អមកពីយើងទេធ្វើឲ្យគេកំណាចនោះអញ្ចឹងអត់ទេម៉ៃជោគចិត្តល្អឥឡូវណាយើងសុំបោះម៉ៃជោគប្រើប្រាស់សក់ថ្ងៃសុំអីខ្លះសុំសក់ពីម៉ៃជោគម៉ៃជោគឲ្យសក់មកសុំស្បែកម៉ៃជោគឲ្យស្បែកសុំថ្មីងម៉ៃជោគឲ្យថ្មីងសុំអវយវៈដៃជើងមុខមាត់ទាំងអស់ម៉ៃជោគឲ្យមកទាំងអស់បើតែម៉ៃជោគគេផ្ដាំយករបស់ខ្ញុំទៅអត់ប្រកបទេណារបស់អត់ស៊ីទេរបស់ហ្នឹងឯងរបស់ទៅជុះឯងគេប្រាប់មកអញ្ចឹងយើងឯនេះដល់ទៅជុះទៅជុះទៅក៏ប្រើមករយៈសិនណាធ្វើម៉េចឲ្យវារួចមកគ្រាសិនទៅតែមកដល់ស្អិតទៅជុះហ្នឹងឥឡូវទៅជុះអត់ញាតិញោមមើល
បើមិនទៅជួសមាមុខជ្រួញណាយាយណោះអាហ្នឹងឯងរបស់ទៅជួសបើមិនទៅជួសមាអសក់សហើយញាតិញោមមិនចាំងមែនអត់ចាំងអត់ចាំងអត់ហ្នឹងឯងដល់ចំចំណុចស្ងាត់ឈឹងហើយតើអាហ្នឹងឯងសត្វដល់របស់ទៅជួសឯងបើរបស់គេស៊ីនណាញាតិញោមរបស់គេល្អបកចេញពីកេះតំងណាលក់ក៏បានថ្លៃដែរហើយលក់ថ្លៃមនុស្សអត់សូវចង់បានទេដោយសារអីវាថ្លៃពេកបានអ្នកគេចង់បានមួយមួយអ្នកនឹងអ្នកមានណាអ្នកមានស្ដុកស្ដំណាតែបើសិនជាអ្នកក្រអត់ចង់បានរបស់ល្អអញ្ចឹងទេចង់បានរបស់ទៅជុះដោយអាវទៅជុះខោទៅជុះអញ្ចឹង1500 1000អីក៏ពាក់បានជាតិដែរយើងអញ្ចឹងដែរព្រះអរិយបុគ្គលទាំងឡាយអត់ចង់បានរបស់ទៅជុះទេញាតិញោមស្ដាប់យល់ទេប្រៀបធៀបនឹងស្ដាប់យល់អត់យល់បើយល់មិនមកជុះមិនចាណងាយឥឡូវយើងគិតមើលព្រះអរិយបុគ្គលអត់ចង់បានប្រើប្រាស់របស់ទៅជុះឯងគឺចង់ប្រើប្រាស់របស់ណាដែលល្អលែងចង់ដូរលែងចង់ផ្លាស់បានន័យថាលែងចង់កើតលែងចង់ចាស់លែងចង់ឈឺលែងចង់ស្លាប់យើងទេដែលនៅចង់ប្រើរបស់ទៅជុះហើយកាលណាប្រើរបស់ទៅជុះតិចតិចខូចតិចតិចខូចមិនចឹងយាយញោមណាឥឡូវខូចនៅមានខូចក្បាលជីកុងហ៎ចឹងទៅជួយក៏បោះស៊ីនហ្នឹងទៅជួយអត់ទៅជួយហើយចាក់ថ្មិញដាក់នៅដាក់ហើយចាក់ថ្មិញដើមទៅណាអោះវាបាត់ទៅណាម៉ៃជក់យកវិញអស់ហើយហ្នឹងកាន់យើងក៏ទៅទិញពីម៉ៃជក់យើងទិញសំគេទិញអារបស់ទៅជួយហើយហើយគេមកទៅជួយមកឥឡូវហ្នឹងគេយកទៅវិញអស់ហ่ะបានមកវិញណាស្អាតស្អាតថ្មិញទៅដាក់មកចាំងចាំងហ្នឹងបានពីផ្សារតើមានម៉ៃជក់ឲ្យមកហើយណាហើយបានពីនឹងមកនឹងណាកុំថាកម្មសិទ្ធអត់ទេវាអត់ដូចរបស់យើងញាតិញោមណារបស់យើងបើនិយាយពីដាក់ទៅដាក់ស្អីក៏ឆ្ងាញ់ដាក់ស្អីក៏ឆ្ងាញ់តើរបស់គេដាក់ទៅក៏ស្ពឹកស្ពឹកមកព្រឹកវ៉ាងាយនៅតែដែលវាអត់ឃើញឆ្ងាញ់សោះណាញាតិញោមចឹងហើយរបស់ទៅជុះហើយឥឡូវយើងដឹងដល់ក្បាលជង្គង់ទៅជុះហើយចេះចកេះទៅជុះអត់ជុះទៀតឃើញហ៎អើហើយចេះភ្នែកទៅជុះអត់មិននិយាយឲ្យខ្លីទៅទៅជួទាំងអស់ហ្នឹងញោមឥឡូវបានប្រើបានដឹងបានដឹងនៅផលិតផលឲ្យញោមទិញមកថាហ្នឹងទៅជួហើយអាត្មាពងដឹងប្រើប្រើដែរអាត្មាពងទិញមកថ្មីថ្មីហ៎ប៉ិនដឹងប្រើប្រើដែរប៉ិនឲ្យញោមដឹងហ៎ដឹងច្បាស់ហើយញោមឡើយហ្នឹងដឹងតែញោមកំពុងតែទិញមកប្រើហើយប្រើហើយហ្នឹងអាចដឹងតែគុណភាពហ្នឹងវាយ៉ាងម៉េចដោយគុណភាពយើងទិញដៃមកដំបងដៃដំបងដៃស្អាតញាតិញោមណាមើលពាក់អញ្ជាតលវុនលវិតលវុនចង់ឲ្យឃើញជាណោះដោយសារវាសំដៃឥឡូវនឹងញោមពាក់ទាំងពេជ្ររាប់កាឆេទៀតក៏គេមើលដៃញោមអូយជ្រួញអាណាមើលទេខ្ញុំគេថាអញ្ចឹងឡូវវាអញ្ចឹងញាតិញោមណាណាញោមណាណងាយអញ្ចឹងពេលហ្នឹងឯងបានដឹងថាអរបស់ឯងចាលណាទៅជុះហើយរបស់ដែលទៅជុះវាដល់ពេលហើយទូយកអីមកកែខៃក៏វាអត់ប្រសើរដែរញាតិញោមអញ្ចឹងយើងថាស្ដាច់ម៉េចជក់ចិត្តអកអាម៉េចញាតិញោមណាស្ដាច់ម៉ៃជក់ចិត្តល្អសុំស្បែកឲ្យស្បែកសុំសក់ឲ្យសក់សុំកញ្ចក់ឲ្យកញ្ចក់សុំថ្មិញឲ្យថ្មិញតែម៉ៃជក់ផ្ដាំថារបស់ខ្ញុំសិតតែទៅជុះឯងយើងខ្លួនឯងទៅនិយាយជាមួយម៉ៃជក់ថាខ្ញុំទៅជុះក៏យកដែរគេមកឲ្យអាទៅជុះមកហើយដោយព្រះអរិយបកុលទាំងឡាយថាអាទៅជុះក៏អត់យកដែរអាស្អីក៏អត់យកដែរយកអាល្អសុទ្ធលែងមានចាស់លែងមានកើតលែងមានឈឺលែងមានស្លាប់តើបានដល់ព្រះនិព្វានលែងកើតលែងចាស់លែងឈឺលែងស្លាប់យល់អត់យល់មិនយល់ម៉េចញាតិញោមតើបើលោកទេសឡុតភឹងភឹងអញ្ចឹងមិនយល់ម៉េចអញ្ចឹងហ
អឺខ្លះថាអាត្មាទេសឡុតកុហកកុហកអញ្ចឹងផាំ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 ងតែធ្វើម៉េចបើសំលេងមិនធ្លាប់តែអញ្ចឹងហ្នឹងហើយធ្លាប់តែផាំងផាំងហើយបើថានៅថ្នមថ្នមមកធលែងឃើញឡើយហ្នឹងហើយអញ្ចឹងយើងដឹងហើយណាធព្រះអង្គអត់ប្រព្រឹត្តទៅដើម្បីຕົកទេញាតិញោមប្រព្រឹត្តទៅដើម្បីរលាស់ខ្លួនចេញចាកសេចក្តីຕົកធព្រះអង្គទី2គរុធម៌មិនមិញមិននាំឲ្យមានតម្រេកញាតិញោមដឹងហើយណាតម្រេកត្រីតាអាលហ្នឹងព្រះអង្គមិនបានសម្ដែងឲ្យយើងទាំងអស់គ្នាមានតម្រេកត្រីតាអាលទេរលាស់ខ្លួនចេញចាកការតម្រេកត្រីតាអាលគឺជាជាកាលមួយដែលធ្វើឲ្យសត្វទាំងឡាយស្អិតជាប់ដោយយើងឃើញសត្វស្វាដែលជាប់ដោយលុបដែលជាប់ដោយត្រង់ដែលជាប់ដោយអីនោះណាជាប់ទីហ្នឹងមិនដឹងតែទៅណារួចលុះត្រាណាតែម្ចាស់ចំការផ្លែឈើនោះមកចាប់សត្វស្វាហ្នឹងមានវីផងមានដំផងមានយោទៅស្ងោស៊ីផងដោយសារអីយើងទេអ្នកចង់ទៅបេះផ្លែឈើហ្នឹងហើយគេប្រាប់តែផ្លែឈើហ្នឹងអត់បានទេកាលណាទៅបេះទៅមានជាប់មានទាក់មានអង្គប់មានអីញាតិញោមណាដាក់ដែលដាក់អង្គប់កដលអត់ណងាយមានគប់មានអីដល់កាចូលទៅដឹងតែជាប់ហើយអញ្ចឹងគេប្រាប់អញ្ចឹងតែយើងចង់ឲ្យទៅជាប់ត្រង់ហ្នឹងព្រះលោកប្រាប់ឲ្យថាកាលណាទៅគឺជាប់តែយើងនៅតែចង់ជាប់អញ្ចឹងធម៌ព្រះអង្គអត់មានតម្រេកទេញាតិញោមណាត្រេកត្រអាលចង់បានឥតព្រំដែនទីម៉ានហ្នឹងមិញណៅឃើញទេអាត្មាទេទេអាត្មាសួរអញ្ចឹងមិញលោកអធិប្បាយទីម៉ានអាត្មាសួរលោកអនុខែមិញនោះណាទី1និងទី2ឥឡូវចូលដល់ទី3ឈររបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាធម៌ណាដែលប្រព្រឹត្តទៅដើម្បីប្រាថ្នាធំនោះមិនមែនជាធម៌មិនមែនជាវិន័យរបស់តថាគតទេឥឡូវដល់ចំណុចដែលប្រាថ្នាធំនេះដែរញាតិញោមកាលណាចេញពាក្យថាប្រាថ្នាធំអ្នកនឹងជាប់កៅទៀតដែរជាប់ជាប់នឹងទៀតដែរញាតិញោមមើលធម៌ព្រះអង្គអាចដែរជួយឲ្យមានធំទេហើយធម៌ព្រះអង្គអាចដែរជួយឲ្យមានតូចទេធម៌ព្រះអង្គនេះគឺជាធម៌ដែលមានលក្ខណៈបញ្ជាក់ថាសត្វទាំងឡាយធ្វើទៅអត់មានចាំបាច់ទេចង់បានឡើងអ្នកធំចង់បានធ្វើខ្លួនធំទៅបានស្រានបួងសួងទៅស្រោចទឹកអស់7 8វត្តសំឡេងខ្ញុំនឹងធំមកខ្ញុំនឹងធំមកវាមិនមែនអាស្រ័យលើធម៌ហ្នឹងទេញាតិញោមចង់ធំក្តីចង់តូចក្តីធម៌ព្រះអង្គអត់មាននាំសត្វលោកឲ្យប្រាថ្នាធំឯងបើមិនអញ្ចឹងមិនមែនព្រះអង្គសុខចិត្តលះបង់រាជសម្បត្តិទៅបួសឯងមិនអញ្ចឹងអត់ញាតិញោមព្រះអង្គលះបង់នគរមួយទាំងមូលលះបង់សម្បត្តិស្ដេចចាក់ទាំងមូលព្រះអង្គទៅបួសដោយសារព្រះអង្គអត់ប្រាថ្នាត្រង់ហ្នឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា